កម្ពុជាបានបង្ហាញពីការគ្រប់គ្រងនិងការកាត់បន្ថយសំណល់ផ្លាស្ទិកដល់ប្រទេសជិត40នៅក្នុងវេទិកាកម្រិតខ្ពស់ថ្នាក់តំបន់អាស៊ីនិងប៉ាស៊ីហ្វិកវេទិកាថ្នាក់តំបន់លើកទី11ដែលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះលើកទី1លើទឹកដីនៃខេត្តសៀមរាបគឺចាប់ផ្ដើមនៅថ្ងៃទី8ដល់ថ្ងៃទី10ខែកុម្ភៈនេះក្រោមប្រធានបទសមាហរណកម្មសេដ្ឋកិច្ចនៅក្នុងការអភិវឌ្ឍលើគ្រប់វិស័យឈ្មោះទៅសម្រេចបានសង្គ
ានកម្ពុជាក្រោមកិច្ចសហការពីក្រសួងបរិស្ថាននៃប្រទេសជប៉ុននិងមជ្ឈមណ្ឌលសហប្រជាជាតិសម្រាប់ការអភិវឌ្ឍក្នុងតំបន់ហៅកាត់ថា UNCRD លោកនេះភេត្រារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានដឹងថាកម្ពុជាបានបង្ហាញពីការអនុវត្តល្អជាច្រើនពាក់ព័ន្ធទៅនឹងការគ្រប់គ្រងការបង្ហាញពីភាពជោគជ័យនិងការអនុវត្តកម្មវិធីមួយចំនួនក្នុងការកាត់បន្ថយសំណល់ផ្លាស្ទិកនៅក្នុងឱកាសធ្វើជាម្ចាស់ផ្ទះនៃវេទិកាកម្រិតខ្ពស់ថ្នាក់តំបន់អាស៊ីនិងអាស៊ីប៉ាស៊ីហ្វិកស្តីពី 3R និងសេដ្ឋកិច្ចចក្រាលោកបន្តថានេះជាលើកទី1ហើយដែលក្រសួងបរិស្ថានបានធ្វើជាម្ចាស់ផ្ទះនៃវេទិកាកម្រិតខ្ពស់ថ្នាក់តំបន់អាស៊ីនិងអាស៊ីប៉ាស៊ីហ្វិកបន្ទាប់ពីវេទិកានេះបានបង្កើតឡើងនៅឆ្នាំ2009នៅទីក្រុងតូសូប្រទេសជប៉ុនលោកបន្តថាក្រសួងបរិស្ថាននិងអង្គការដៃគូបាននឹងអនុវត្តកម្មវិធីអង្គរផ្លាស្ទិកនៅតាមដងទន្លេសាបដែលចាប់ផ្ដើមដំបូងនៅខេត្តសៀមរាបក៏ជាឧទាហរណ៍មួយនឹងបង្ហាញនៅក្នុងកិច្ចប្រជុំពេញអង្គនេះអ្នកនាំពាក្យរូបនេះបានបញ្ជាក់ថាកម្ពុជាពិតជាមានមោទនភាពហើយនឹងបង្ហាញទៅដល់ប្រទេសជាមិត្តផ្សេងៗទៀតដែលបានចូលរួមអំពីការអនុវត្តល្អជាច្រើនពាក់ព័ន្ធទៅនឹងការគ្រប់គ្រងទៅលើសំណល់ផ្លាស្ទិកហើយពិសេសជាងនេះទៅទៀតគឺបង្ហាញពីភាពជោគជ័យនឹងការអនុវត្តកម្មវិធីមួយចំនួនក្នុងការកាត់បន្ថយសំណល់ផ្លាស្ទិកកម្ពុជានឹងបង្ហាញពីគោលនយោបាយសេដ្ឋកិច្ចចក្រាដែលរដ្ឋាភិបាលកម្ពុជាបានអនុម័តដោយផ្ដោតសំខាន់ទៅលើការកែច្នៃនិងការរៀបចំប្រព័ន្ធគ្រប់គ្រងសំណល់និងការទាញយកផលពីសំណល់ដែលបានប្រើប្រាស់សម្រាប់ការរៀបចំវេទិកានេះស្របតាមសំណើរបស់ប្រទេសជប៉ុនដើម្បីធ្វើការកិច្ចសហប្រតិបត្តិការទូលំទូលាយលើការលើកកម្ពស់គោលការណ៍ 3R គឺ R1 កាត់បន្ថយ R2 ប្រើប្រាស់ឡើងវិញនិង 3R ការកែច្នៃឡើងវិញនៅក្នុងតំបន់អាស៊ី